នាងខ្ញុំឈ្មោះកៅសុកមីនៅភូមិតាងស្រីភូមិមេព្រីងខេត្តកំពង់ភូមិមេព្រីងស្រុកបាធាយខេត្តកំពង់ចាមនាងខ្ញុំជាម្ដាយរបស់នាងខ្ញុំជាម្ដាយរបស់ភូមិសដែលបានស្លាប់នៅថ្ងៃទី3ខែ1ថ្ងៃនេះជាថ្ងៃគម្រប់ខួបរបស់កូននាងខ្ញុំតែត្រូវចូលបដាក់អាវុធសម្លាប់ដោយអយុត្តិធម៌កូនទៅស្លាប់ដោយវេទនាទីបំផុតស្លាប់នៅក្រោមអំពូលភ្លើងហើយនៅក្នុងក្លុកឈាមតាំងពីម៉ោង9ម៉ោង10ព្រឹកតែយើងខ្ញុំអត់យកចាប់ថាកូនស្លាប់ហើយត្រូវចូលបដាក់អាវុធបាញ់ទៅយើងខ្ញុំទៅជាជួលហើយទៅមើលកូនទៅទៅទៅរៀនបងប្អូនទាំងអស់គ្នា មករត់ទៅខ្ញុំចង់តែរយៈពេលកន្លងមកមួយឆ្នាំដល់ទៅបានគួរឲ្យខ្ញុំជាម្ដាយកាត់ចិត្តបានអត់បងប្អូនចាំខ្ញុំសុំទៅបងប្អូនតែខ្ញុំស្មានអត់តាំងស្មារតីខ្លួនឯងមិនបាននិយាយស្មោះស្ម័គ្របងប្អូនត្រូវចាំតែខ្លួនឯងយល់ពីជំរឿចិត្តកាត់ចិត្តស្មារតីយកសម្លាប់ខ្ញុំធ្វើទៅទីបំផុតហើយខ្ញុំខ្ញុំមានតែប្តីស្លាប់ទៅវេទនាលក់ផ្ទះលក់ដីសងទៅអស់ព្រោះកូនតាំងតែមកលើរួមរួមនៅជាជួលគាត់ទៅរកស៊ីក៏មកចូលរងបានជាទៅកូននេះតែចង់មកគ្រាន់តែធំទៀតអ្នកខែប្រឡងធម្មតាត្រូវកងបដាអាវុធសម្រាប់បាត់សម្រាប់កូនខ្ញុំទៅធ្វើខៃស្លាប់ទៅបកគោភ្លើងនៅក្នុងស្រុក